អញ្ចឹង browser ក៏បានស្គាល់ហើយដែរប៉ុន្តែថ្ងៃនេះយើងនឹងនិយាយ browser ជាមួយ HTML ម្ដងអញ្ចឹងគោលបំណងនៃ web browser ដូចជាGoogle Chrome ដូចជា Microsoft Edge អូខេដូចជា Microsoft Edge ដូចជា Firefox Safari អីហ្នឹង browser វាមានតួនាទីទៅអាន HTML document អញ្ចឹងយើងទៅសេ HTML នៅក្នុង tag ណាដែលវាអាចអានបានវាអាច display បានអញ្ចឹងទៅ browser វានឹងធ្វើការទៅលើរឿងទាំងអស់ហ្នឹងអញ្ចឹង browser វាមិនអាចបង្ហាញនៅ tag មួយចំនួនទេដូចគេហៅថា footer tag footer tag footer tag ហ្នឹងគឺជា tag គេថា tag បន្ថែមនៅផ្នែក head នៃ HTML អញ្ចឹងវាអត់បង្ហាញនៅលើ web page យើងទេអូខេអញ្ចឹងទីយើងចូលទៅដល់ tag បើយើងមើលឃើញពីកន្លែងនៃថាយើងថ្ងៃនេះអត់វាstructure នៃ HTML ណាកន្លែងនេះវាបង្ហាញនៅលើ web page កន្លែងណាដែលអត់បង្ហាញអូខេអញ្ចឹងចំណុចនេះគឺខ្ញុំនឹងនិយាយទៅជាមួយនឹង HTML document ហើយគេថារកឯកសារ HTML ទាំងអស់ document HTML ហ្នឹងតែចាប់ផ្ដើមជាមួយនឹង .tag HTML នេះហេតុអីមិនចាំបាច់មាន .tag HTML ហ្នឹងដោយសារតែការដែលប្រើជាមួយនឹងវាជួយឲ្យ browser ដឹងថាwebsite យើងហ្នឹងទៅសេជាមួយ HTML ចំនួនថ្មីហ្នឹងបញ្ជាក់ថារាល់ document ទាំងអស់ហ្នឹងសុទ្ធតែជាប្រភេទ HTML បើមិនអញ្ចឹងទេ browser វាអត់ស្គាល់ពេកទេហើយគឺថាបើសិនជាអត់ដាក់បានអត់វាបានដូចគ្នាប៉ុន្តែការ suggestion គឺត្រូវដាក់ទៅភាសាអីវាមានផលប្រយោជន៍ច្រើនពេលយើងដាក់បែបហ្នឹងអញ្ចឹងបន្តមកទៀតគឺបានឃើញទៅ HTML tag ដែលបិទចប់បែបនេះហើយនៅចន្លោះហ្នឹងគឺមាន body អញ្ចឹងទៅទៀតឃើញពី structure របស់វាដែលមានបង្ហាញបន្ថែមណាអញ្ចឹងគាត់ដឹងឡើងសិនមកតើអញ្ចឹងនេះជា code HTML មួយដែលយើងឧទាហរណ៍នេះដំបូងគឺមានគេមាន .tab ទេអត់បន្ទាប់មកយើងផ្ដើមដោយ HTML tag និង close HTML បែបនេះអញ្ចឹងមានថា tag មានថាជាបើកដោយសញ្ញា arrow ពីរនេះហើយទៅដល់បិទបែបនេះវិញគេហៅថា tag តែវាមានប្រភេទ tag វាមានពីរប្រភេទទៀតគឺគេហៅថា empty tag និង container tag អញ្ចឹងកន្លែងនេះផ្ដើមដោយ HTML និងបាត់ដោយ HTML បែបនេះប៉ុន្តែកន្លែងបាត់នេះគេមានសញ្ញា slash មួយដើម្បីបញ្ចប់កន្លែងនេះអញ្ចឹងនៅក្នុង HTML របស់យើងនឹងវាមានពីរផ្នែកធំដែលគេហៅថា head ហើយនិង body អញ្ចឹងផ្នែកនៃ head នេះគឺផ្ទុកនៅរាល់ព័ត៌មានបន្ថែមទៅឲ្យ web page យើងមួយអញ្ចឹងមានទៅជាមួយនឹង chassis UTM-8 នេះគឺស្គាល់ font ខ្មែរយើងស្គាល់អីចឹងណាហើយមួយទៀតគឺ view port នេះសម្រាប់ពេលយើងរៀនដល់ responsive យើងធ្វើ responsive responsive ឥឡូវអីទេបើថាអត់ទាន់ស្គាល់keep ក្នុងចិត្តសិនណាតែបើសិនអ្នកដឹងហើយអត់អីទេមួយទៀតគឺ title នេះដែលឃើញនៅលើ website មាន title គេនៅខាងលើនេះអត់នេះអាហ្នឹងឯងគេទៅសេកំណត់កន្លែងហ្នឹងនេះ title ហ្នឹងមួយទៀតនោះគឺ body ផ្នែកនៃ body នេះគឺអីដែលយើងមើលឃើញនៅក្នុង website អញ្ចឹង website មួយទាំងមូលនេះរាល់ចាប់ពីកន្លែងនេះមកដល់ក្រោម scroll ទៅក្រោមទៅគឺទៅសេនៅក្នុងផ្នែក body នេះអត់សេនៅក្នុងផ្នែក head ទេផ្នែក head គឺទៅសេវាមានមើលឃើញទេហើយដែលយើងមើលឃើញនេះគឺមើលឃើញនៅកន្លែងនេះភាសាយើង offline មួយ title នេះអញ្ចឹងសួរថាអីទៀតដែលអាចមើលឃើញដូចជា icon ទៅទៀតយើងចាប់ផ្ដើមដាក់ style យើងជាមួយនឹង favor icon យើងដាក់ icon បែបនេះ icon នេះឃើញអត់នេះគេ icon អីដែលយើងមើលឃើញទៀតនោះគឺទាក់ទងជាមួយនឹង open graph meta data ផ្សេងៗដែលយើង share ទៅលើ Facebook ទេហើយឥឡូវ copy link blog អីមួយពី website ផាសចូល Telegram ផាសចូលនៅក្នុងFacebook ឃើញវាមាននេះអត់មាននេះទីហៅទៅ YouTube អញ្ចឹងចាស់ទីហៅទៅ Google Meeting ចាស់ឃើញវាមានរូបភាពវាមានព័ត៌មានបញ្ជាក់ពី Google link មួយហ្នឹងអត់អញ្ចឹងដូចនេះអញ្ចឹងសូមមានការសរសេរមានថាប្រយោជន៍របស់វានៅគេសរសេរយ៉ាងមកអញ្ចឹងរាល់ text ទាំងអស់ហ្នឹងគឺសរសេរនៅក្នុងផ្នែក head នេះអញ្ចឹងវាអត់បង្ហាញនៅកន្លែងនេះដូចឲ្យយើងឃើញនេះណាអញ្ចឹងផ្នែក body បើវាបង្ហាញកន្លែងនេះអញ្ចឹងផ្នែកខាងលើនេះគេហៅថា header អញ្ចឹងទៅគេសរសេរនៅក្នុង body ទាំងអស់អូខេអញ្ចឹងតនេះយ៉ាងនេះអូខេអញ្ចឹងខ្ញុំឲ្យមើលរូបនេះសិនចាំខ្ញុំបកមកក្រោយនិយាយពី tag វិញណាអញ្ចឹងសម្រាប់construction នៃ web page របស់យើងគឺដំបូងគឺមាន header .tab យើងហ្នឹងត្រូវបន្ទាប់មកនេះបន្ទាប់មកបានយើងមាន HTML ដែលជា
take តែក្តោបរាល់ HTML take ទាំងអស់ចឹងនៅក្នុងហ្នឹងវាមាន head មាន body ចឹងយើងមើលសាប់ construction ណា construction យកពាក្យថា construction នេះសំណងសាងសង់ប្លង់អីចឹងហ្នឹងចឹងសួរថាបើសិនជាយើងអត់មានប្លង់មានយើងសាងសង់វាមិនអត់ចឹងតើមានប្លង់ដែលយើងត្រូវ follow តាមចឹងយើងមាន construction នេះដល់ HTML គេមាន construction គេបែបហ្នឹងដែលគេមានឲ្យយើង follow តាមចឹង HTML take មួយនេះគឺក្តោប raw take HTML ទាំងអស់ក្នុងហ្នឹងចឹងទៅចឹងនៅក្នុង body ហ្នឹងខ្ញុំនិយាយមុនហ្នឹងចឹងវាមាន header វាមាន main វាមាន footer ចឹងទៅណាចឹងទីទៀតខ្ញុំនឹងនិយាយទៅនឹងmeta take ដែរmeta take នៅកន្លែងណាយើងសរសេរបែបម៉េចណាកុំឲ្យខុសហើយការសរសេរmeta take ទៅវាជួយ SEO យើងល្អបែបហ្នឹងបែបណាទៅអូខេអញ្ចឹងមកក្រោយវិញណាតោះអញ្ចឹងមកដល់ត្រឹមនេះមានអីជាចម្ងល់ណា